នេះបងប្អូនប្រកាសជាបានទទួលដំណឹងឬក៏ព័ត៌មានជាច្រើនដែលយើងបានធ្វើការប្រើប្រាស់នៅតាមបណ្ដាញសង្គមដូចជា Facebook ឬក៏ page ធំធំមួយចំនួនគាត់បានបង្ហោះសារនៅតទៅនឹង channel ថ្មីរបស់កីឡាករបាល់ទាត់ដល់3ម្នាក់ដែលមានឈ្មោះ Cristiano Ronaldoបាទអញ្ចឹងបងប្អូនឬក៏មិត្តភក្តិទាំងអស់គ្នាដែលមាន channel នៅក្នុង YouTube ប្រកបជាដឹងថា channel ដែលមានចំនួន subscriber ធំជាងគេជានរណាគេបាទអញ្ចឹងសម្រាប់ខ្ញុំនឹងធ្វើការបង្ហាញជូនដល់បងប្អូននិងមិត្តភក្តិទាំងអស់គ្នាសម្រាប់អ្វីដែលខ្ញុំបានដឹងឬក៏បានទទួលព័ត៌មានតាមរយៈព័ត៌មានធំធំដែលគាត់បានធ្វើការចែករំលែកនៅក្នុងបណ្ដាញសង្គម Facebook អ្នកដែលមានចំនួន subscriber ធំជាងគេខ្ញុំលើកយកមនុស្សតែម្នាក់ទេគឺ Mr. Beat បាទបើនិយាយពី Mr. Beat ចំនួនអ្នក subscriber channel YouTube របស់គាត់គឺមានចំនួន311លាន subscriber បាទអញ្ចឹងគឺខ្លាំងប៉ុន្តែសម្រាប់ប្រហែលថ្ងៃនេះគឺកីឡាករដ៏ល្បីតើទៅនឹងខាងវិស័យកីឡាបាល់ទាត់គឺ Cristiano Ronaldo គឺគាត់ទើបនឹងបង្កើតនៅ channel របស់គាត់អញ្ចឹងសម្រាប់ការបង្ហោះនៅវីដេអូរបស់គាត់គឺមានតែ19វីដេអូទេហើយសម្រាប់វីដេអូដែលគាត់បាននឹងផុសហ្នឹងគឺបានប្រហែលជា20ម៉ោងជាងសម្រាប់ចំនួន subscriber របស់គាត់បើតាមពេលដែលខ្ញុំ check ថ្ងៃមិញល្បាក់ម៉ោងប្រហែលជា 11:48 AM ពេលព្រឹកគឺចំនួន subscriber channel YouTube របស់គាត់គឺមានចំនួន 13.2M subscriber បាទអញ្ចឹងគឺថាសាហាវអញ្ចឹងដើម្បីបងប្អូនឬក៏មិត្តភក្តិទាំងអស់គ្នាចូលទៅមើល channel របស់គាត់តើឥឡូវម្ដងម៉ោង 7:31 PM នៅថ្ងៃទី22ខែ8 2024នេះតើ channel Cristiano Ronaldo ដែលគាត់ទើបតែចាប់ផ្ដើមប្រើប្រាស់បណ្ដាញសង្គម YouTube នេះតើចំនួន subscriber channel YouTube របស់គាត់តើអាចនឹងការឡើងដល់ប្រមាណអ្នក search នេះគឺខ្ញុំនឹងធ្វើការ search នៅឈ្មោះរបស់គាត់ Cristiano Ronaldo បាទអញ្ចឹងនេះគឺជា channel YouTube របស់គាត់ដែលគាត់រហូតមកដល់ពេលនេះគឺម៉ោង 7:33 PM ពេលល្ងាចនេះគឺ channel របស់គាត់ឡើងចំនួន subscriber គឺមានចំនួន 19.3M subscriber បាទអញ្ចឹង channel ដែលគាត់បានធ្វើការបង្ហោះនៅវីដេអូនោះគឺមានចំនួន19វីដេអូបាទអញ្ចឹងបងប្អូនអាចចូលទៅមើលទាំងអស់គ្នាគឺខ្ញុំចុចនៅត្រង់កន្លែងពាក្យមកបាទអញ្ចឹងនេះគឺជា channel ដែលគាត់ទើបតែបង្កើតសម្រាប់ channel ដែលគាត់បានធ្វើការបង្កើតនេះគឺគាត់ចាប់ផ្ដើមជួញជាមួយនឹងក្រុមហ៊ុន YouTube នៅខែ7 July ថ្ងៃទី8 2024ហើយសម្រាប់តកតងនឹងចំនួនអ្នកមើលរបស់គាត់គឺ40លានអ្នកជាងបាទអញ្ចឹងគឺតើទៅនឹងកំណើននៃការកើនឡើងនេះគឺហក់លោតខ្លាំងដោយសារគាត់គឺជាបុគ្គលមួយដ៏ល្បីនៅក្នុងវិស័យកីឡាបាល់ទាត់ហើយជាក់ស្ដែងទើបគាត់ទើបតែបង្កើតមែនប៉ុន្តែនេះគឺជាការភាពល្បីល្បាញនៃឈ្មោះរបស់គាត់ហើយនឹងមាន fan ជាច្រើនគឺគ្រាន់តែគាត់បានធ្វើការបង្កើតនៅ channel គឺចំនួនអ្នក subscriber គឺកើនឡើងលឿនអញ្ចឹងតើទៅនឹង fan របស់គាត់សង្ឃថាពេញមួយសកលលោកគឺគ្រប់ប្រទេសទាំងអស់គឺមានទៅតាមបណ្ដាប្រទេសជាច្រើនដែរបានធ្វើការ subscriber channel YouTube របស់គាត់
បាទអញ្ចឹងគឺការកើនឡើងគឺខ្លាំងអញ្ចឹងចាំមើលខ្ញុំនឹងធ្វើការប្រៀបធៀបទៅនឹង channel របស់ Mr. Beat ដែល Mr. Beat គាត់ចំណាយពេលនៅក្នុងការបង្កើតនៅ channel YouTube របស់គាត់គឺបើគិតទៅប្រហែលជា10ឆ្នាំជាង13ឆ្នាំជាងបាទអញ្ចឹងគឺខ្ញុំសូមធ្វើការបង្ហាញអំពីរយៈពេលនៃការបង្កើត channel YouTubeរបស់ Christian Ronaldo តើមានរយៈពេលប្រហែលខែប្រហែលថ្ងៃបាទអញ្ចឹងគាត់ចាប់ផ្ដើមបង្កើតគឺថ្ងៃទី8ខែ7ឆ្នាំ2024បាទអញ្ចឹងគឺខ្ញុំមានអ៊ីសែមួយអញ្ចឹងនេះគឺជាថ្ងៃដែលគាត់ចាប់ផ្ដើមបង្កើតនៅ Channel អញ្ចឹងគឺនៅថ្ងៃទីខែ8ខែ7ថ្ងៃទី82024បាទអញ្ចឹងបើគិតទៅចាប់ថ្ងៃដែលគាត់ចាប់ផ្ដើមបង្កើតរហូតមកដល់ថ្ងៃទី22ខែ8វេលាម៉ោង 7:36 PM នេះគឺមានរយៈពេល1ខែ14ថ្ងៃបាទអញ្ចឹងគឺគាត់ប្រើពេលវេលាត្រឹមតែ1ខែ14ថ្ងៃទេប៉ុន្តែវីដេអូដែលគាត់ទើបតែធ្វើការបង្ហោះគឺមានរយៈពេលយើងអាចចូលទៅមើលទស្សនាវីដេអូរបស់គាត់បានសម្រាប់វីដេអូរបស់គាត់នេះគឺខ្ញុំអត់ធ្វើការ play ទេដោយសារកុំឲ្យមានការជាប់ copyright នៅ channel YouTube របស់ខ្ញុំបាទអញ្ចឹងគឺយើងអាចធ្វើការទស្សនាបានខាងក្រោមនេះបាទអញ្ចឹងសម្រាប់រយៈពេលនៃការផុសនៃវីដេអូរបស់គាត់គឺមានចំនួន14ម៉ោងបាទអញ្ចឹងគឺសម្រាប់ចំនួនអ្នកទស្សនាគឺ 9.7 អឹមហើយនឹងនេះគឺជាយើងអាចថាជាវីដេអូទី2របស់គាត់ចាស់មានរយៈពេល22ម៉ោងបាទអញ្ចឹងវីដេអូទី3 23ម៉ោងវីដេអូទី4នេះគឺ23ម៉ោងដែរអញ្ចឹងគឺមិនទាន់បានមួយថ្ងៃទេបាទអញ្ចឹងនេះសុទ្ធតែ23ម៉ោងទាំងអស់បាទ23ម៉ោងដែរបាទអញ្ចឹងសម្រាប់វីដេអូដែលគាត់ធ្វើការបង្ហោះនេះគឺរយៈពេលនៃវីដេអូរបស់គាត់គឺខ្លីៗទេប៉ុន្តែចំនួនអ្នកទស្សនាគឺមានច្រើននេះគឺជាភាពដែរល្បីល្បាញរបស់គាត់ដែលគាត់អាចតាក់ទាញនៅ fan ដែលអាចឲ្យចូលទៅទស្សនានៅវីដេអូរបស់គាត់បានដែលគាត់ទើបតែធ្វើការបង្កើតនៅ channel ថ្មីថ្មីដែលមានរយៈពេលត្រឹមតែ1ខែ14ថ្ងៃទេបាទអញ្ចឹងគឺយើងអាចចូលទៅមើល shot បាទសម្រាប់ shot គឺគាត់ច្រើនដែរ shot ទី1នេះគឺ 3.2m 2m បាទនេះគឺ 822k view បាទអញ្ចឹងគឺច្រើនអស់និយាយទៅគឺវីដេអូរបស់គាត់បើយើងមើលទៅលើការផលិតនៃវីដេអូរបស់គាត់គឺគាត់តែទើបតែចាប់ផ្ដើមប៉ុន្តែ viewer ដែលធ្វើការមើលនៅវីដេអូរបស់គាត់គឺច្រើនដោយសារចំនួន subscriber របស់គាត់គឺកើនឡើងលឿនដែលគាត់ប្រើពេលត្រឹមតែបើយើងគិតថានៅពេលដែលគាត់បង្កើតគាត់មិនទាន់មានវីដេអូដើម្បីឲ្យ viewer បានទស្សនាទេអញ្ចឹងសម្រាប់ការ subscribe ជាគូការនៃក្រុមហ៊ុន YouTube នៅពេលដែរបងប្អូនឬក៏មិត្តភក្តិទាំងអស់គ្នាដើម្បីធ្វើការ subscriber channel YouTube របស់គាត់លុះត្រាតោះតែយើងបានធ្វើការចុចនៅ play នៅវីដេអូរបស់គាត់យ៉ាងតិច1នាទីអញ្ចឹងបើសិនជាករណីយើងគ្រាន់តែ click នៅលើវីដេអូហើយយើងចេញវិញអញ្ចឹងក៏ការចំនួននៃ subscriber នេះក៏វាអាចអត់កើនឡើងដែរវាអាចកើនឡើងប៉ុន្តែនៅពេលដែរអាចរយៈពេលមួយថ្ងៃឬក៏4-5អាចនឹងដកនៅ viewer របស់យើងវិញបាទអញ្ចឹងជាក់ស្ដែងនៅពេលដែរគាត់ធ្វើការបង្ហោះនេះបើយើងគិតទៅចំនួនម៉ោងដែរគាត់បានធ្វើការបង្ហោះនៅលើបណ្ដាញសង្គមឬក៏នៅលើ platform របស់ YouTube គឺមានចំនួនត្រឹម14ម៉ោងទៅ22ម៉ោងទៅដល់20 23ម៉ោងបាទអញ្ចឹងគឺពិតជាអស្ចារ្យមែន
គ្រាន់តែគាត់អាចធ្វើការបង្កើតនៅ channel ហើយគាត់ធ្វើការផុសនៅ video គឺគាត់មានអាចធ្វើការតាក់ទាញនៅ fan របស់គាត់ដើម្បីចូលទៅទស្សនានៅ video របស់គាត់បាទអញ្ចឹងខ្ញុំនឹងលើកយកនៅchannel មួយទៀតដែលជា channel ធំដែលសម្រាប់អ្នកដែលប្រើប្រាស់នៅបណ្ដាញសង្គម YouTube គាត់ប្រកាសជាបានដឹងថាសម្រាប់YouTuber ណាដែលគាត់មានចំនួន subscriber ច្រើនជាងគេបើតាមគឺ Mr. Beat បាទអញ្ចឹងខ្ញុំដាក់ Mr. Beat បាទអញ្ចឹងសម្រាប់ Mr. Beat នេះដែរគឺចំនួន subscriber channel YouTube របស់គាត់គឺមាន311,000 subscriber បាទអញ្ចឹងគឺច្រើនប៉ុន្តែបាទអញ្ចឹងប៉ុន្តែ channel របស់គាត់នេះគឺគាត់ប្រើពេលវេលានៅក្នុងការបង្កើតមកនេះគឺគាត់ចាប់ដើមបង្កើតជាមួយនឹង platform របស់ YouTube គឺគាត់ចាប់ដើមនៅខែ February ខែ2ថ្ងៃទី20 2012អញ្ចឹងបើយើងគិតទៅគឺមានរយៈពេលច្រើនឆ្នាំដែលគាត់អាចធ្វើការបៀនៅ channel របស់គាត់ឡើងទៅដល់311,000បាទអញ្ចឹងគឺច្រើនហើយសម្រាប់វីដេអូដែលគាត់បានធ្វើការផុសគឺមានចំនួន811វីដេអូបាទអញ្ចឹងគឺច្រើនអញ្ចឹងយើងអាចចូលទៅធ្វើការកណនាចំនួនថ្ងៃឬក៏ខែសម្រាប់ channel YouTube របស់ Mr. Beat តើមានចំនួនប្រហែលឆ្នាំប្រហែលខែប្រហែលថ្ងៃបាទអញ្ចឹងត្រង់កន្លែងនេះគឺខ្ញុំសូមធ្វើការអស់នៅរូបមន្តបន្តមកទៀតគាត់start ជាមួយនឹងក្រុមហ៊ុន YouTube platform YouTube នេះគឺថ្ងៃខែ2ថ្ងៃទី20បាទខែ2ថ្ងៃទី20ឆ្នាំ2012បាទអញ្ចឹងសម្រាប់រយៈពេលនៃសម្រាប់រយៈពេលដែល channel YouTube របស់ Mr. Beat នេះមានចំនួន12ឆ្នាំ6ខែបាទអញ្ចឹងគឺគាត់ប្រើពេលវេលាដើម្បីបៀនៅ channel របស់គាត់ដែលចាប់ដើមពី0 viewer0 subscriber រហូតមកដល់311លាន subscriber អញ្ចឹងគឺគាត់ប្រើពេលវេលា12ឆ្នាំ6ខែសម្រាប់Cristiano Ronaldo គឺគាត់ប្រើពេលត្រឹមតែ1ខែ14ថ្ងៃដែលមានចំនួន subscriber channel YouTube របស់គាត់គឺមាន19លានអ្នកជាងបាទអញ្ចឹងគឺមានការកើនឡើងខ្លាំងអញ្ចឹងសម្រាប់បងប្អូននិងមិត្តភក្តិទាំងអស់គ្នាអាចធ្វើការតាមដាននៅព័ត៌មានឬក៏ channel YouTube របស់ Cristiano Ronaldo តើគាត់អាចនឹងឈ្នះទៅលើ Mr. Beat Art ថាការកើនឡើងនៅចំនួនអ្នក subscriber channel YouTube តិចជាង Mr. Beat បាទអញ្ចឹងគឺពិតជាខ្លាំងសម្រាប់ Cristiano Ronaldo ដែលគាត់អាចបំបែកឯកតកម្មមួយនេះដែលពិភពលោកទទួលស្គាល់នៅ channel របស់គាត់បាទអញ្ចឹងគឺពិតជាអស្ចារ្យបាទអញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំថ្ងៃនេះគឺខ្ញុំមានការបង្ហាញជូនដល់បងប្អូននិងមិត្តភក្តិទាំងអស់គ្នាអំពី channelធំពីរដែលកំពុងតែបើយើងនិយាយទៅយើងអាចថាវីដេអូរបស់ Cristiano Ronaldo វាកំពុងតែធ្វើការ viral ខ្លាំងសម្រាប់បណ្ដាញសង្គម YouTube បាទអញ្ចឹងគឺពិតជាអស្ចារ្យសម្រាប់ channel របស់គាត់ដែលគាត់តែទើបតែធ្វើការបង្កើតថ្មីថ្មីគឺគាត់ប្រើពេលត្រឹមតែ14មួយខែ14ថ្ងៃអញ្ចឹងសម្រាប់ខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្ណឹងទេដើម្បីចែកជូនដល់បងប្អូនឬក៏មិត្តភក្តិទាំងអស់គ្នាអំពី channel ធំៗពីររបស់ Mr. Beat និង Cristiano Ronaldo បាទអញ្ចឹងជាចុងបញ្ចប់នៃវីដេអូខ្ញុំបាទក៏សូម
អរគុណដល់បងប្អូននិងមិត្តភក្តិទាំងអស់គ្នាដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនានៅវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយអរគុណច្រើនជម្រាបលាបាយបាយ